បាទរៀបចំដីដាំទុរេនបងប្អូនទុរេនយើងដាំដីស្រែប្រភេទដីស្រែយើងរៀបចំវាធ្វើទុរេនដើម្បីយើងដាំដើមឆ្នាំបាទនៅម្ដុំខ្ញុំដាំមែកទេបាទមែកសាំអត់ដាំអឺប្រភេទកូនទេពីព្រោះអីពីព្រោះអីយើងដាំកូនគឺដីក្រោមដាំមិនងាយឡើងទេបាទមិនងាយឡើងដូចនៅដីលើទេអញ្ចឹងយើងមានតែរៀបចំដីស្រែសម្រាប់ដាំអឺអាចដាំទុរេនគិតថាបានប្រហែលជា50ដើមមិនដែរយើងចេះដាំបន្តបន្តទៅអញ្ចឹងបាទបាទអរគុណបងប្អូនបាទចាំ